បាទសូមជម្រាបសួរដល់បងបងបងប្អូនលោកតាលោកយាយព្រឹត្តទាំងអស់ដែលកំពុងតែទស្សនាតាមបណ្ដាញ YouTube បាទបាទនៅវេលានេះខ្ញុំបានតំណាងក្រុមរបស់ NBC ក៏លើកប្រធានបាត់តេកតងទៅនឹងបញ្ហាសុខភាពមួយទៀតដែលជាពិសេសប្រធានបាត់របស់យើងគឺថាមានសារៈសំខាន់បាទដើម្បីឲ្យបងបងបងប្អូនលោកតាលោកយាយព្រឹត្តទាំងអស់ហ្នឹងគឺថាស្វែងយល់រឿងរ៉ាវនៃសុខភាពបាទសារៈសំខាន់ហ្នឹងគឺថាយ៉ាងណាណា ប្រធានបទរបស់យើងតាក់ទងទៅនឹងជំងឺរលាកបាទជំងឺរលាកបាទខ្ញុំលើកពីប្រធានបទនេះតែចបាទដើម្បីឲ្យមានការស្វែងយល់ស៊ីជ្រៅទៅលើប្រភេទជំងឺនេះឲ្យនឹងស៊ីជ្រៅទៅលើថាតើត្រូវដោះស្រាយជំងឺរលាកនេះតាមរបៀបណារលាកតបោអីជាដើមឡ่ะនិយាយចឹងរលាកទូទៅណាបាទអញ្ចឹងមុននឹងចូលប្រធានបទខ្ញុំបាទក៏សូមបញ្ជាក់ជូនថា ប្រព័ន្ធផ្សព្វផ្សាយយើងដឹងហើយថា EBC ពន្លឺសុខភាពតាមប្រព័ន្ធ YouTube បាទ EBC ពន្លឺសុខភាពបាទ EBC ជាភាសាអង់គ្លេសណាហើយពន្លឺសុខភាពភាសាខ្មែរបាទហើយហ្អេផេកហ្នឹងក៏ EBC ពន្លឺសុខភាពដែរបាទហើយផេកមួយទៀតហ្នឹងគឺឈ្មោះរបស់ខ្ញុំបាទតតតែម្ដងគឺប៉ាងលីហូវបាទផេកហ្នឹងដែរហើយជា Facebook ផងបាទប៉ាងលីហូវហ្នឹងក៏ជា Facebook ដែរបាទអញ្ចឹងគឺបងបងប្អូនអាចតាមដានតាមប្រព័ន្ធផេកហ្នឹង ហើយចំណេះដឹងតាមរយៈ YouTube បាទមានការពន្យល់ពីខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន MBC បាទក្រុមហ៊ុន MBC មានទីតាំងផ្ទះលេខ266ផ្លូវលេខ150ក្រឡមិនទីពេលលោកសំងចម្ងាយប្រហែលជា250ម៉ែត្របាទតកតងប្រព័ន្ធទូរគមនាគមន៍មាន012ឬ015 981125មកខ្សែទៀតគឺថា088ថែមលេខ81ទៀតកតុយគឺ981125 បាទអញ្ចឹងនេះជាប្រព័ន្ធទូរស័ព្ទ3ប្រព័ន្ធដែលបងបងបងប្អូនអាចនឹងទំនាក់ទំនងណាអញ្ចឹងប្រធានបដចូលបាទជំងឺរលាកបាទជំងឺរលាកឃើញណាបាទរលាកនឹងច្រើនរលាករលាកអីក៏ដោយបាទយើងនិយាយទូទៅរបស់អត់និយាយថារលាកនេះរលាកនោះនេះយើងនិយាយជាសរុបរួមណាជំងឺរលាកនឹងឥឡូវយើងមានរលាកណាឃើញនេះក្នុងមាត់នៅក្នុងគ្លៀក បាទមានតបៅនៅក្នុងស្បូនមានក្នុងពូវៀនមានក្នុងសួតណាមាននៅបំពង់កមាននៅខាងច្រមុះណានៅក្នុងប្រូស្តាតឬក៏តម្រងនោមឬក៏ប្លោកនោមនិយាយដល់គ្លីថាជំងឺរលាកទុទៅបាទរលាកទុទៅណាយើងនិយាយចឹងតើមកណាបាទជំងឺរលាកនឹងតើវាយ៉ាងម៉េចឲ្យត្រូវការដោះស្រាយរបៀបម៉េចដើម្បីអវជា ណ៎ហើយម៉េចបានបានវាអត់ជាកន្លងមកហ្នឹងការកើជំងឺរលាកផ្សេងផ្សេងដែលយើងធ្លាប់មានណ៎ហើយដោះស្រាយវាអត់ចេញហ្នឹងណ៎មូលហេតុអីចឹងថ្ងៃនេះគឺណ៎ការពន្យល់របស់ខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន NBC ហ្នឹងគឺថាដើម្បីឲ្យបងបងប្អូនពួកតាលោកនិយាយព្រឹម្មិតទាំងអស់ហ្នឹងគឺស្វែងយល់ពីប្រភេទលក្ខណៈនៃជំងឺហ្នឹងណ៎បើมันយល់ទេការដោះស្រាយហ្នឹងគឺថាវាมันសំប្រកបទេណ៎ឥឡូវយើងហៅថាជំងឺរលាកណ៎ភាសាអង់គ្លេសហៅថា infection by infection ជ bon ំងឺរលាកណាជំងឺរលាកកើតឡើងនៅពេលដែលមានពពួកមេរោគចូលទៅក្នុងខ្លួនរបស់ខ្លួនរបស់នោះណាហើយបង្កជំងឺណាវាមានមេរោគពាក្យថាមេរោគណាពពួកមេរោគទាំងអស់នោះគឺមានការរលាករបស់ខ្លួននេះរួមមានពពួកវីរុសដែលយើងហៅថា virus ពពួកបាក់តេរី bacterial ពពួកអឺ fungi ពពួកផ្សិតណាហើយនិងពពួកប៉ារាសិត ແລະ parasite ណាអញ្ចឹងការរលាកហ្នឹងគឺថាយើងដឹងឯងជំងឺរលាកវាវាបង្កឲ្យមានការហើមសាច់រលាកសាច់រលាកអីយ៉ាងណាបន្តទៅវាបង្កឡើងដោយកត្តាគឺតេកតងតនឹងមេរោគមេរោគហ្នឹងត្រូវបានបៃចែកណាមានពពោះ virus អានោះធ្ងន់ជាងគេហើយរលាកដោយ virus ហ្នឹងគឺច្រើនតែធ្ងន់បាទប៉ុន្តែក៏អាចមាន virus រលាកដោយផ្សេងៗធ្ងន់ដែរណារលាកដោយពពោះបាក់តេរីក៏មាន អឺរលាកដោយពពោះអឺមេរោគប្រសិទ្ធដែលយើងហៅថាហ្វាំងហ្គីហ្នឹងហើយនិងពពោះផារ៉ាសាយនិងប៉ារាសិទ្ធហ្នឹងឃើញទេរលាកហ្នឹងយ៉ាងអាមានមានកតាបង្កឡើងដោយអឺគេហៅថាពពោះមេរោគទាំង4ប្រភេទហ្នឹងឯងដែលហៅថាវីរុសបាក់តេរីប្រភេទពពោះប្រសិទ្ធហើយនិងពពោះផារ៉ាសាយណាផារ៉ាសាយ បាទអញ្ចឹងគឺយើងដឹងហើយណាបករលាកលុចរលាកពូវិនធុំរលាកពងកអីដោយវីរុសដោយមេរោគអីចឹងណារលាកសួតរលាកចំហោះរលាកស្អីស្អីផ្សេងមកចប់បាទរលាកផ្នែកស្ត្រីរលាកក្បិញប្រូស្តាតអីយ៉ាងណាអានោះសតៃប្រភេទជំងឺរលាកទាំងអស់វាគាត់ណែនាំថាការបង្កហ្នឹងដោយដោយមានវីរុសក៏មានមានបាក់តេរីក៏មានមានមេរោគសត្វក៏មានមានពពុះ អ uh, ឺ parasite ក៏មានគេណេះអញ្ចឹងវាចូលទៅក្នុងខ្លួនរបស់យើងបង្កការលាកគេណេះហើយយើងកើតជំងឺរលាកហ្នឹងមិនឈប់មិនឈរអីចឹងទៅបាទអញ្ចឹងបងបងប្អូនស្គាល់ណាប្រភេទជំងឺរលាកហ្នឹងគឺបង្កឡើងដោយពួកអស់ហ្នឹងបាទសពថ្ងៃម្នាក់ម្នាក់ទៅបញ្ឈោមអាហ្នឹងជារិញជានិចបាទគឺគ្មានអ្នកណាគិតផុតទេណាបញ្ឈោមនៃការលាកហ្នឹងគឺថាដោយពួកមេរោគប៉ាតេរីស្អីសពបែបយ៉ាងត້ອງអស់នៅក្នុងពួកផ្នែកណីហ្នឹងគឺថាมันมันខ្វះរីប៉ុន្តែវាខ្លួនយើងវាចេះកែកໄຂជាខ្លួនឯងណា បាទអញ្ចឹងគេទេមានពពោះវីរុសមានប៉ាតេរីមានណាពពោះផារ៉ាសាយមានពូស្អីស្អីអស់ហ្នឹងតែបកកោការរលាកនៅពងកោនៅច្រមុះនៅស្បូននៅក្កពេញប្រូស្តាតនៅតម្រងនោមនៅតាដាត្ន័យណាគឺថាអាស្រ័យទៅលើការប៉ះពាល់និងការឆ្លងនឹងឯងណាបាទរោគសញ្ញាបាទរោគសញ្ញានៃជំងឺរលាកហ្នឹងគឺថាគ្រុនបាទគ្រុនណាក្តៅខ្លួនណាសញ្ញាឲ្យដឹងណាបែកញើសក្អក អកប្លែកខុសធម្មតាណាបាននិយាយអកខ្លាំងក៏អីចឹងណាឈឺបំពុងកអាហ្នឹងវាវាយប្រហាផ្នែកខាងលើណាហតថប់ទាំងហើមដោយប្រដាសស្រាយចឹងណាអាហ្នឹងរលាកបកករលាកឯងតឹងច្រមុះណារឹងករឹងកដូចរឹងកហ្នឹងណាបាទ doi leb jeb chop sau ko nom kadau nom chheu na a ning teak tong reung ba marak phnai ba roh ning leak ke peng prostate na ba phnai satrei ni chran phlauk nom ning nom kadau nom chheu na hai phnai satrei thleak so ba sia pakor lang doy popuk me rok a ning kran ne tha vie bay chaik dok nyom yeh eng phnai satrei chran na popuk me rok sat na ke haw ta fungi na popuk me rok os ning ba អ த் លក្ខសនឹងវាអាចមានពណ៌សវាអាចមានពណ៌ Q វាអាចមានកំមៅអីចឹងទៅណាប្រភេទវីរុសខុសៗគ្នាដែលបង្កបញ្ហាឲ្យឆ្លက်សហើមក្រហមរាកណាក្អួតឈឺពោះណាច្រើនណារោគសញ្ញាដែលវាបង្ហាញឲ្យយើងដឹងហ្នឹង ហើយវាទៅតាមលក្ខណៈพันธุ์ភេនៃមេរោគឬក៏បាក់តេរីឬក៏ប៉ារាសាយឬក៏មេរោគសัตว์ខុសៗគ្នានឹងឯងណាអាស្រ័យទៅលើការវាវ័យបរហាអានេះខ្ញុំអត់និយាយទៅលើជំងឺណាមួយអឺជា specific ទេខ្ញុំនិយាយទូទៅតែបងដើម្បីឲ្យឲ្យបងបងប្អូនបងបានយល់ថាការរលាកហ្នឹងវាបកកឡើងដូចអីហើយការដែលយើងមាននោះរោគសញ្ញាហ្នឹងអាហ្នឹងបង្ហាញអំពីការរលាកឲ្យ ណែដូចជាក្រុនអីហ្នឹងក្តៅខ្លួនបែកញើសហ្នឹងអអហ្នឹងអខ្លប្លែកខុសធម្មតាណាឈ្មោះបំពងកហត់ថប់នឹងហើមណាតឹងទ្រូងរឹងក្តៅខ្លួននោមក្តៅនោមឈ្មោះអីហ្នឹងណាសតែសរឿងរាវនៃបញ្ហារលាកទាំងអស់និយាយដល់ໃຄគឺថាជំងឺរលាកទាំងអស់វាគាត់បកកឡើងដោយ virus មេរោគឬក៏ battery ខុសៗគ្នាណាបាទ បាទអញ្ចឹងយើងអាចមើលនេះយើងឈ្មោះពងកហ្នឹងស្អីអញ្ចឹងណាដូចយើងវិរុសសតថ្ងៃអញ្ចឹងវាវាយបัญหาទៅលើចំបោះលំពងកហ្នឹងគឺកហ្នឹងនេះឈ្មោះកអញ្ចឹងហើយនឹងជាបញ្ហាបាទកដៅខ្លួនអ្ហកផ្ដាសាយអីចឹងទៅហ្នឹងយើងដឹងទាំងអស់គ្នាតើមានរឿងអ្វីកើតឡើងនៅពេលដែលប្រព័ន្ធការពារប្រយុទ្ធជាមួយនឹងវីរុសនិងបាក់តេរីបាទនៅពេលដែលប្រព័ន្ធការពាររបស់យើងប្រយុទ្ធជាមួយនឹងវីរុសនិងបាក់តេរី ណាមនោមឲ្យកើតនៅរោគសញ្ញាជាច្រើនដូចជាគ្រុនក្អកហៀសបោឈឺខ្លួននៅឈឺក្នុងឆ្អឹងផ្ដាសាយហៀសបោលៈបាទអឺសំបជាថាជាទូទៅនៅពេលដែលយើងទទួលរងនៅការទុនត្រៀនរបស់មេរោគដែលមេរោគនោះវាជាប្រភេទវីរុសក៏ដោយបាក់តេរីក៏ដោយសត្វក៏ដោយប៉ារ៉ាសាយក៏ដោយជាពិសេស អ្វីដែលចោតជាងគេគឺវីរុសហើយនិងបាក់តេរីភ្នាក់ច្រើនអានេះច្រើនបង្កបញ្ហាខ្លាំងហើយណាពេលដែលចូលទៅដល់ខ្លួនរបស់យើងគឺមានន័យថារាងកាយរបស់យើងនេះចាប់ដើមបញ្ជូនតបដើម្បីប្រយុទ្ធប្រឆាំងជាមួយមេរោគហ្នឹងហើយបាទមនុស្សយើងគឺវាមានអាអាតបនៅក្នុងខ្លួនទិហេតុនៅក្នុងខ្លួនដែលយើងហៅជាភាសាសរុបងាយស្រួលថាប្រព័ន្ធការពារ ប្រព័ន្ធការពារនឹងរួមមានកោសិកាទាំង lain និងពពោះ antibody នឹងណាដើម្បីបញ្ជូនទៅតុបទល់ជាមួយ virus bacteri នឹងឯងណាអញ្ចឹងនៅពេលដែលការប្រឈមប្រយុទ្ធគ្នារវាង virus ហើយនិងប្រព័ន្ធការពាររបស់យើងណាຖືឲ្យយើងចាប់ដើមមានមានមានសញ្ញាណាសញ្ញាក្តៅខ្លួនសញ្ញាហៀសំបោសញ្ញាផ្សេងផ្សេងជាផ្សេងឥឡូវក្តៅខ្លួនហ្នឹងគឺយ៉ាងម៉េច អាឡឹងក្តៅខ្លួនហ្នឹងគឺជាសញ្ញាមួយដើម្បីធ្វើឲ្យវីរុសហ្នឹងដកថយពីព្រោះវីរុសมันអាចស្ថិតនៅក្នុងក្តៅខ្លួនក្តៅខ្លាំងរេគេនិយាយអ៊ីចឹងបាទអាហ្នឹងគឺជារាងកាយយើងចាប់បានបញ្ជូនក្តៅអញ្ចឹងอาการឡើងក្តៅក្តៅក្នុងខ្លួនខ្លាំងហ្នឹងជាសញ្ញាដែលរាងកាយកំពុងតែប្រយុទ្ធជាមួយនឹងវីរុសហើយណាហើយការក្តៅខ្លាំងនេះធ្វើឲ្យវីរុសហ្នឹងมันអាចទុបទល់បានណាបើសិនវីរុសខ្ចោយល្មមៗគឺវាដួលទៅតែម្ដងតែម្ដងលើកឡើងទៅវីរុសហ្នឹងខ្លាំង អត់ណាឬក៏ប៉ាទ្រីនឹងខ្លាំងណាចង់ពយលអញ្ចឹងណាអញ្ចឹងអាការដែលយើងមានរੂកសញ្ញាឈឺក្នុងខ្លួនក្នុងឆ្អឹងឈឺពេញរាងកាយឈឺកហៀសបោផ្ដាសាយហ្នឹងអាហ្នឹងជាសញ្ញាបង្ហាញអំពីប្រព័ន្ធការពារនឹងចាប់ផ្ដើមធ្វើការប្រយុទ្ធជាមួយនឹងវីរុសប៉ាទ្រីដែលចូលទៅក្នុងរាងកាយរបស់យើងឃើញទេអាហ្នឹងឲ្យយល់អញ្ចឹងបងៗយល់អញ្ចឹង ណ៎ពេលណាដែលវាប្រយុទ្ធវាឡើងកម្ដៅហើយដល់កម្ដៅឡើងខ្លាំងចឹងទៅមេរោគប៉ាតរីហ្នឹងគឺវាវាទទួលរងកម្ដៅព្រោះវាមេរោគប៉ាតរីហ្នឹងมันអាចរស់នៅក្នុងស្ថានភាពកម្ដៅខ្លាំងពេកទេណាប៉ុន្តែវាស៊ីសងទៅលើវីរុសប៉ាតរីហ្នឹងតើវាខ្លាំងប៉ុណ្ណាបើសិនទៅវាខ្លាំងអានឹងយើងយ៉ាប់ដែរលើកលែងតែវាខ្សោយណាអញ្ចឹងវាវាស៊ីសងប៉ុន្តែគេចង់បញ្យលជូនថានៅពេលដែលមានវីរុសប៉ាតរីមេរោគផ្សិតមេរោគ អឺភាសាអីចូលទៅក្នុងរាងកាយយើងយើងដឹងតែមានតួបហ្នឹងបច្ចេកញទៅដើម្បីប្រយុទ្ធហើយណាហើយបើកុំតែមានពួកតួបប្រយុទ្ធប្រឆាំងហ្នឹងកុំអីប្រហែលជាយើងត្រូវរងគ្រោះលឿនបំផុតឬក៏มันអាចមានអាយុយូរវែងដល់ហ្នឹងផងណាពីព្រោះយើងកើតមកត្រូវប៉ះពាល់ជាមួយវីរុសបាក់តេរីនឹងរួចស្ដេចហើយគ្រាន់តែថាប្រភេទវីរុសហ្នឹងវាខ្លាំងប៉ុណ្ណាវាខ្សោយប៉ុណ្ណាដើម្បីទប់ទល់ជាមួយរាងកាយយើងនេះ បាទហ្នឹងគឺគឺអញ្ចឹងឯងណាអញ្ចឹងហើយបងៗពុបុនយល់យល់ពីរឿងអស់ហ្នឹងអញ្ចឹងបានមានសមលូសួរថាតើមានរឿងអ្វីកើតឡើងនៅពេលដែលប្រព័ន្ធការពារយើងប្រយុទ្ធជាមួយ virus អញ្ចឹងកើតឡើងគឺក្អកហ្នឹងឯងក្អកហៀសំបោរផ្ដាសាយហ្នឹងឯងអាហ្នឹងអញ្ចឹងគ្រុនហ្នឹងឯងអាគ្រុនហ្នឹងគឺគល់ខ្លាំងរបស់ហ្នឹងគេមិនបផុតទេគ្រុនហ្នឹងជាសញ្ញាមួយចាំបាច់ជាងគេណាពីព្រោះដូចខ្ញុំនិយាយអញ្ចឹងថាអាហ្នឹងរៀងកាយបញ្ជូនកម្ដៅណាបញ្ជូនកម្ដៅដើម្បីទៅទៅទៅ គោរពធ្វើមិនឲ្យឲ្យវាក្តៅទៅដល់ virus ហ្នឹងមិនអាចនៅបានណាបើណាវាស្រ័យ virus ហ្នឹងដែរបើ virus មកមកនៅមិនអត់បានទេណាទៅបាត់ហើយរត់ណាហើយយើងក៏ជាពិជំងឺទៅអានឹងចឹងបាទហ្នឹងរាងកាយវាធ្វើការបែបហ្នឹងណាបាទបាទចឹងយើងគ្រុនក្តៅយើងឈឺខ្លួនយើងអកអីហ្នឹងជាសញ្ញាណាជាសញ្ញាបង្ហាញថាប្រព័ន្ធការពារកំពុងតែប្រយុទ្ធដែរណាតើមានរឿងអ្វីកើតឡើងនៅពេលដែលវារុះនឹងប៉ាតរីមានកម្លាំង ណែខ្លាំងណែមានមានមានរឿងឯកើតឡើងនៅពេលដែលវីរុសក្នុងប៉ាតេរីមានកម្លាំងខ្លាំងណែគេទេអឺវីរុសប៉ាតេរីនេះគឺវាមានច្រើនរាប់រយរាប់ពាន់លានវីរុសបាទហើយវាមានទៅតាមពេលវេលាទៅតាមបាទសម័យកាលអញ្ចឹងទៅគេទេអឺហើយមនុស្សយើងជាសិក្សាស្រាវជ្រាវតាមនឹងដូចថ្មីថ្មីនឹងយើងមានវីរុសកូវីដគេទេវីរុសកូរូណាវីរុសហ្នឹងណា អានឹងវីរុសថ្មីណាថ្មីហ៎ឲ្យមិនដឹងថាមានថ្មីប៉ុណ្ណាទៀតយកអត់ដឹងទេណាលើកលែងទៅកើតហើយມັນយើងចាប់បានដឹងតែចង់និយាយថានៅក្នុងបរិយាកាសដែលយើងຮູ້នៅក្នុងសបោណាស់បាទវីរុសខ្លះវាជិះរួមជាមួយរាងកាយយើងបាត់ទៅហើយរាងកាយយើងវាចាប់បាននៅគ្រប់ក្រងបានរួចទៅហើយណាអឺអញ្ចឹងហើយបានថាបើសិនវីរុសណាខ្លាំងអានឹងរាងកាយយើងចាប់បានស្គាល់វីរុសថ្មីថ្មីហ្នឹងណាហើយចាប់បានស្មចាប់បានតុបតុល ណ៎ទៅតាមហ្នឹងហើយក៏ផ្នែកវិជ្ជាសាស្រ្តក៏គេស្វែងរកវិធីសាស្ត្រក្នុងការទប់ទល់ចឹងទៅណែតែខ្ញុំចង់និយាយ virus ទូទៅនៅ virus ទូទៅណែបាទអញ្ចឹងបើមានរឿងអ្វីកើតឡើងនៅពេលដែល virus និងបាក់តេរីមានកម្លាំងខ្លាំងជាងបាទបើមិនវាខ្លាំងអាហ្នឹងគឺគឺវាអាចឈ្នះរាងកាយយើងបាទវាអាចឈ្នះអាអាតិហានរបស់យើងខាងក្នុងឃើញទេបាទហើយតែឈ្នះហើយទៅអ្ហ្នឹងយើងយើងបដើបបដើបហើយប្រសិនបើ virus ឬបាក់តេរីមានកម្លាំង មានចំនួនច្រើនក្នុងខ្លាំងនោះប្រព័ន្ធការពាររបស់យើងក៏ធ្វើការប្រយុទ្ធខ្លាំងខ្លាផងដែរហើយការប្រយុទ្ធខ្លាំងខ្លានោះបណ្ដាលឲ្យមានការរលាកកັນតែខ្លាំងនិងធ្ងន់ធ្ងរនៅកន្លែងដែលប្រយុទ្ធគ្នានោះឯងបាទប្រព័ន្ធការពារយើងមិនងាយនិងចោះចាញ់ទេមិនងាយនិងចោះចាញ់ទេវាមុននឹងចោះចាញ់គឺថាវាធ្វើការអស់ចិត្តសិនអញ្ចឹងបើសិនមានវ irus ណាស់ខ្លាំងឬក៏ចំនួនវ irus នឹងច្រើនវានឹងប្រយុទ្ធខ្លាំងអញ្ចឹងឯង បាទនៅទុបទលត្មមតថាហចាញ់ហ្នឹងគឺមិនមិនចុះភ្លាមភ្លាមបាទឯងនៅទៅវៃគ្នាអីចឹងណាគ្រាន់តែថាវារុញហ្នឹងវាខ្លាំងវាច្រើនអញ្ចឹងពេលដែលវាមានការវៃគ្នាខ្លាំងវាបង្កឲ្យមានវិន័យសកម្មកណ្ដាខ្លាំងណាអាហ្នឹងចឹងណាអញ្ចឹងដូចដូចយើងឥឡូវយើងមិនបាច់និយាយច្រើនយើងមើលតការច្បាំងគ្នាបាទនៅខាងភូមិនេះសប្ដងថ្ងៃហ្នឹងយើងមើលឃើញតាមខ្សែវីដេអូថ្មីថ្មីហ្នឹងមិនតន់ចប់ទេគេទេ ប uh, uh, yeah! <coughs> <Okay. coughs> ាទអឺការការប្រយុទ្ធគ្នានឹងឯងដែលអឺធ្វើឲ្យប៉ះពាល់ទៅដល់កែវផ្ទះសំបីប្រជាជនក៏ដូចជាខូចខាតប្រោកសម្បត្តិអីផ្សេងផ្សេងណាអឺការប្រយុទ្ធកណ្ដិធំវិនិច្ឆ័យកណ្ដិខ្លាំងឃើញដូច្នេះនៅក្នុងរឿងកាយរបស់យើងក៏មិនខុសគ្នាដែរបាទអត់ខុសគ្នាទេនៅពេលណាដែលមានចំនួនវិរុសកណ្ដិកណ្ដិច្រើនមេរោគប៉ាតេរីកណ្ដិច្រើនហើយ អ្នកចំនួននឹងវាវាខ្លាំងផងនោះច្រើនផងឲ្យខ្លាំងផងនោះអញ្ចឹងនេះអ៊ីម يون របស់យើងអាប្រព័ន្ធការពាររបស់យើងអារាងកាយរបស់យើងបើជូនតបកันតែច្រើនអញ្ចឹងនៅពេលដែលវាកាន់តែច្រើនដូចគ្នាបែបនេះការប្រយុទ្ធគ្នាកាន់តែខ្លាំងដល់អញ្ចឹងបង្កការរលាកកាន់តែខ្លាំងអញ្ចឹងអាការរលាកនឹងគឺជាវិនិស្សកម្មដែលទទួលរងអំពីការច្បាំងគ្នារវាងវីរុសនិងប្រព័ន្ធការពារនៃឯងឃើញទេ បាទអានេះអញ្ចឹងហើយបើសិនមានមានប៉ាតេរីឬកុំរុះខោយខោយមានតិចតួចវារលាកតិចតួចហើយវាទៅបាត់ទៅប្រព័ន្ធការពីយើងវាខ្លាំងអត់ណាវិធីឆ្នាំងអញ្ចឹងអាជំងឺរលាកហ្នឹងវាសាបឯងវាសូនឯងគេណាបើណាបើសិននៅក្នុងករណីខ្លាំងអញ្ចឹងគឺអត់ងាយទេអត់ងាយសាបទេអត់ងាយសូនទេណាវានៅតែបកបញ្ហានៅកានធ្ងន់ទៅធ្ងន់ទៅណាអានេះអញ្ចឹងណាអញ្ចឹងចង់បយលជូនបងបងប្អូនឲ្យយល់អំពីរឿងរាវរលាកហ្នឹងគឺវាមានសភាពបែបហ្នឹង ណារ៉ូលីកនឹងគឺជាលទ្ធផលនៃការប៉ះទង្គិចគ្នាប្រយុទ្ធគ្នារវាងប្រព័ន្ធការពារហើយនិងវីរុសហើយការរលាកកាន់តែខ្លាំងមានន័យថាការប្រយុទ្ធគ្នាកាន់តែខ្លាំងដែរនេះអញ្ចឹងទេណាបាទអញ្ចឹងនឹងដោយតនណាបាទអញ្ចឹងប្រព័ន្ធការពារប្រយុទ្ធជាមួយណាដូចជាវីរុស Cancer មេរោគ Cancer ណា Cancer cell ណាកោសិកាមហារីកឯខាងដើមនោះគេទៅវាប្រយុទ្ធគ្នាណាគាត់ថាវីរុសមេរោគ Cancer នេះគឺថា យើងមិនអាចធ្វើអីទុបទល់វាបានទេម្ដងតិចម្ដងតិចគង់តែវាឈ្នះដូច្នេះសពងៃគឺមានឆ្នាំបាទមានឆ្នាំដើម្បីបំផាញណាដូចជាចាក់គីមីបាញ់កាំរស្មីអីយ៉ាងណាហ្នឹងប៉ុន្តែការចាក់គីបៃបាញ់កាំរស្មីហ្នឹងក៏ខ្លះក៏បានរសអញ្ចឹងទៅខ្លះក៏មិនរសហ្នឹងដែរព្រោះនេះគឺប៉ះពាល់កោសិកាដូចគ្នានឹងឯងណាអឺរាងកាយហ្មងហ្មងចាក់ទៅត្រូវទៅបើដូចក៏មានដែរហ្នឹងវាអាស្រ័យលើរាងកាយយើងអញ្ចឹងណាអញ្ចឹងការប្រយុទ្ធគ្នាអញ្ចឹង បាទប្រយុទ្ធគ្នារវាងប្រព័ន្ធការពារកោសិកាធម្មតារបស់យើងជាមួយនឹងពពួកកោសិកាមហារីកទាំងឯងណាដូចគ្នាយ៉ាងតម្រុងណាទ្រុងតីហ្នឹងប្រព័ន្ធការពាររបស់មនុស្សត្រូវបានបង្កើនឡើងនៅបង្កើនឡើងដើម្បីប្រឆាំងនឹងវីរុសឬបាក់តេរីទោះបីមានកម្លាំងខ្លាំងឬខ្សោយក៏ដោយបាទប្រព័ន្ធការពាររបស់យើងគឺបង្កើនជាធម្មជាតិមកហ្នឹង ណែបើកកើតធម្មជាតិមកដល់ប្រយុទ្ធប្រយុទ្ធហ្នឹងមិនដឹងថាវាឆ្នះចាញ់ទេប៉ុន្តែវាដឹងតែប្រយុទ្ធហ៎អាហ្នឹងគឺដូចគេគេគេ design គេរៀប program ឲ្យមកដើម្បីប្រយុទ្ធអញ្ចឹងណាអត់មានថានេះទេអាហ្នឹងដឹងតែរបស់ចម្លែកមកដឹងដឹងដឹងទុបតួលហ៎มันដឹងថាឯងធំឬតូចទេប៉ុន្តែខ្ញុំវាយសិនហើយហ្នឹងហ្នឹងក៏ប្រព័ន្ធការពាររបស់យើងអញ្ចឹងអាប្រព័ន្ធការពាររួមមានកោសិកាសឈាមសមានស្អីស្អីច្រើនណានៅក្នុងរឿងកាយយើងហ្នឹងដែលគេចាត់ទុកថាជា immune ណាជា immune គេណា immune system របស់រក antibody ណាបាទអញ្ចឹងប្រព័ន្ធការពារកាយរបស់មនុស្សត្រូវបានបង្កើតឡើងដើម្បីប្រឆាំងនឹងវីរុសឬបាក់តេរីបើទោះបីមានកម្លាំងខ្សោយឬក៏ខ្លាំងយ៉ាងណាក៏ដោយប្រសិនបើប្រព័ន្ធការពារខ្សោយវីរុសឬបាក់តេរីអាចជ្រៀតចូលទៅគ្រប់កន្លែងទាំងអស់ហើយការប្រយុទ្ធនៅតែបន្តកាន់តែខ្លាំងដែលនាំឲ្យមានការរលាកពេញទាំងរាងកាយដែលជាហេតុផលធ្វើឲ្យជំងឺកាន់តែធ្ងន់ដល់កម្រិតគ្រោះថ្នាក់ដល់ជីវិតបាទយើងយើងនិយាយយើងនិយាយថា បើសិន virus នោះវាខ្លាំងឬ bacteria នោះវាខ្លាំងហើយ immune របស់យើងខ្សោយវាក្នុងករណីយ៉ាងចឹងណាប្រសិនបើប្រព័ន្ធការពារយើងខ្សោយហើយ virus នឹងកាន់តែខ្លាំងណាអញ្ចឹងពួក virus នឹងអាចវាយវាយចូលទៅទីជម្រៅហ่ะបាទ virus នឹងអាចវាយចូលក្នុងទីជម្រៅនៃរាងកាយរបស់យើងហ่ะ តំបងវានៅខាងខាងទេដូចយើងតបអញ្ចឹងណាវៃចូលចូលតំបន់ណាមួយអញ្ចឹងបទយាយអញ្ចឹងតំបងវៃចូលពីខាងខាងហើយបើសិនស្ត្រូវនោះខាងវៃចូលម្ដងបន្តិចម្ដងបន្តិចរហូតទៅដល់ពាក់កណ្ដាលបទយាយក៏មានដែរណារហូតដល់ក្ដោបក្ដាប់បទយាយទាំងមូលនឹងបានឧទាហរណ៍អញ្ចឹងណាក្នុងរឿងកាយយើងក៏អញ្ចឹងដែរកាលណាវិរុសប៉ាតេរីនោះខ្លាំងទៅខ្លាំងទៅមិនប្រព័ន្ធការពាយយើងចេះតែខ្សោយប៉ុន្តែទន្ទឹមនឹងខ្សោយក៏វាទប់ទល់បាទក៏វាទប់ទល់មែនវាវាលេងទប់ទល់ទេណា មែនឯនេះមែនលើកទ ung ចៃសរត់ចោះចាញ់អត់ទេប្រព័ន្ធការពារយើងគាត់នេះណាគឺនៅតែអញ្ចឹងរហូតទៅដល់ក ्सा 우យកមែនតេនបានអាលុំអាលុំយើងទៅបដហើយណាបាទអញ្ចឹងក្នុងនេះថាប្រសិនបើប្រព័ន្ធការពារយើងវាខ ्सा យហើយវារੂសប៉ាទ្រីនោះកាន់តែខ្លាំងវាអាចជ្រៀតចូលទៅដល់ណាកន្លែងទីជំរៅនេះរៀងកាយ តែមានដូចជាសួតដូចជាពោះវៀនដូចជាតម្រងនោមដូចជាថ្លើមដូចជាបេះដូងដូចជាកលែងទីជំរៅណាហើយទីបំផុតបង្កការលាកកណ្ដាខ្លាំងដែលជាលទ្ធផលអំពីការច្បាំងគ្នារវាងវីរុសហើយនឹងប៉ាតេរីក្នុងក្រពបកលែងទាំងអស់នេះក្នុងរាងកាយឃើញទេអានឹងដល់យូរទៅរលាកពេញទាំងរាងកាយទៅហ្មងបាទរលាកពេញកលែងណាក៏រលាកដែរហើយអារលាកនឹងវាកើតឡើងដោយសារអីកើតឡើងដោយសារការច្បាំងគ្នានឹងឯងការទប់ទល់គ្នានឹងឯងបាទវាអត់ចោះចាញ់ទេ អត់ចាចចាញ់ទេអាពួកអ៊ីមយូនហ្នឹងវាធ្វើវិបត្តិក ्सा យក៏ដោយខ្លាំងក៏ដោយអត់អត់꽌លទេអាហ្នឹងគឺអាហ្នឹងដូចដូចគេ design មកណាយើងនិយាយវាសាងាយជាបច្ចេកទេសកា design មកឲ្យតុបទល់របស់អារៀងកាយយ៉ាងចឹងបន្តតាមមនុស្សយើងបើសិនតែយើងយល់ច្បាស់អាហ្នឹងការដោះស្រាយសុខភាពគឺថាអត់ប្រប៉ាទេការដោះស្រាយសុខភាពហ្នឹងងាយស្រួលទេបើមកវាយើងប្រមយល់ ដល់ពេលយើងវាអត់យល់អញ្ចឹងទៅវាវាចេះតាបាទចេះតាបញ្ហាណាស់វាអត់យល់ព្រោះម៉េចអាហ្នឹងវាអញ្ចឹងអីអញ្ចឹងហើយបានថាដល់ពេលវិរុសនឹងវាជ្រៀតចូលបានកັນកាប់ណាគ្រប់កលែងទាំងអស់នៃរាងកាយរហូតដល់គូក្បាលអីទៀតក៏អាចថាបានណាហ្នឹងអាចក៏ដល់គូក្បាលទៀតបាទដល់គូក្បាលដល់តម្រង់នោមដល់ថ្លើមដល់គ្រប់កលែងទាំងអស់ណា អានឹងទីបំផុតហើយគឺរលាកឯពេញដល់អស់អានឹងគឺថា infection all over the body ឃើញទេហើយកាលណារលាកពេញចេះហើយអូអានឹងគឺថាមានការចាប់យើងហើយឃើញណាអញ្ចឹងហើយបានថាអានឹងជាកម្រិតឯគ្រោះថ្នាក់បាទកម្រិតគ្រោះថ្នាក់អញ្ចឹងហើយបងបងបងប្អូនគួរតែយល់អញ្ចឹងគឺអានឹងបើសិនប្រព័ន្ធការពារខ្សោយស្ដាប់ឲ្យធំណាប្រសិនបើប្រព័ន្ធការពារខ្សោយ virus bacteria អាចជ្រៀតចូលក្តោបក្តាប់តំបាននោះបាន ហើយតើកាណះកដុកកដាប់តំបន់នឹងបានគឺថាមានការលំបាហើយណាក្នុងការជីណាបាទអានេះចូលដល់រលាករូដល់គ្រោះថ្នាក់ដល់ជីវិតគេហៅថា fatal infection ដល់កម្រិតចុងក្រោយគេណាដោយរលាកសួតអីយ៉ាងណារលាកដល់ថ្នាក់ស្លាប់បាទអានេះរលាកដល់ស្លាប់រលាកសួតអីហ្នឹងมันเข้าពីជំងឺបច្ចុប្បន្នរបស់យើងទេដែលយើងកំពុងប្រឈមសពថ្ងៃអង្សិតមកពីអញ្ចឹងឯងណាយើងត្រូវសង្កេតឲ្យបានដិតដាល់ណាបាទ ឥឡូវយើងនិយាយចុះដល់ទៅដល់រាងកាយយើងម្ដងនិយាយស្ដាប់មើលទាំងអស់គ្នាណាសមត្ថភាពផ្សះរបស់រាងកាយឥឡូវស្ដាប់ឲ្យតាន់សមត្ថភាពផ្សះរបស់រាងកាយមិញនឹងនិយាយអំពីការវាយលុករបស់វីរុសហើយនិងបាក់តេរីដែលចូលមកដែលប្រព័ន្ធការពាររបស់យើងទៅទប់ទល់ហើយទប់បានបានបានឬក៏មិនបានអាស្រ័យទៅលើកម្លាំងណាអាស្រ័យទៅលើកម្លាំងនៃអាអ៊ីម يون ស៊ីសតមរបស់យើងហ្នឹងឯងគេទេឥឡូវយើងយើងយើងមួយវគ្គហ្នឹង អាយបើតុបយើងនិយាយថាអាតុបมันបានអាតុបมันបានដឹងគ្រូថាហើយដឹងពរលាពេញរៀងកាយមិនដឹងពេលមេរលាត្រូវតិចទួចហ្នឹងលាឯងទិញពេញទាំងរៀងកាយអាហ្នឹងដឹងមិនបានហើយប៉ះណាសួរថាម៉េចបានរលាពេញនឹងរៀងកាយហ្នឹងមកពីការប្រយុទ្ធរបស់គ្រប់កលែងទាំងអស់ដូចក្នុងប្រទេសមួយសត្រូវចូលមកគ្រប់កលែងតែចឹងទៅវាមិនបានបាទតែចូលគ្រប់ក្រងបានទាំងអស់ហើយមានអីទៀតកាន់កាប់បានទាំងអស់ដណ្ដើមជាជំនះបាត់ហើយអានេះទីហោចឹងណា បាទអាហ្នឹងមកពីអីមកពីឆ្មាំឬក៏ថាកងទ័ពទាហានរបស់យើងវាខោយណែអាហ្នឹងអញ្ចឹងបាទអញ្ចឹងអាហ្នឹងมันយល់ហើយមកផ្នែកហ្នឹងឥឡូវចូលទៅដល់សមត្ថភាពផ្សះរបស់រាងកាយបាទតើរាងកាយយើងធ្វើយ៉ាងណាក្នុងការផ្សះទី1វាទប់ទល់ជាមួយនឹង virus ប្រយុទ្ធជាមួយ virus ទី2វាជួយផ្សះណែណែរាងកាយយើងអញ្ចឹងអាមួយក្នុងចំណោមភារកិច្ចអស្ចារបំផុតរបស់រាងកាយរបស់យើងគឺសមត្ថភាពផ្សះដល់ខ្លួនឯងណែឃើញទេ រាងកាយយើងវាមានអានឹងវាមានសម្បត្តិភាពស្ះដល់ខ្លួនឯងណាមានកោសិកាចំនួន30ទៅ40ទ្រីលានណានៅក្នុងរាងកាយហើយគ្រប់វិនិតីទាំងអស់កោសិកាទាំងនេះកំពុងតែធ្វើការសកម្មបំផុតដើម្បីរក្សានូវផ្សះការរលាកផ្សេងផ្សេងឲ្យជាសះស្បើយដូចដើមប៉ុន្តែបើលោកអ្នកមានរលាកធន់ធ្ងរហើយកម្លាំងផ្សះរបស់រាងកាយខ្សោយផងជំងឺរលាកមិនងាយជាសះស្បើយនោះទេ នឹងកាន់តែគ្រោះថ្នាក់ឃើញទេបាទគេគេយល់ហើយឡើយយល់យល់រឿងហ្នឹងហ่ะយើងយើងជាទូទៅអឺយើងមានការរលាកบ่ទោះបីយ៉ាងណាក៏ដោយវាត្រូវតែមានការរលាកសពថ្ងៃហ្នឹងរលាកដោយ virus បាក់តេរីឬក៏មេរោគផ្សេងផ្សេងឬក៏ដោយកតាផ្សេងផ្សេងទៀតគឺម្នាក់ម្នាក់គឺថាប្រឈមគ្រប់វិធានទីនៃការរលាកប៉ុន្តែ អ្វីដែលអអស់ចាគឺរាងកាយរបស់យើងវាធ្វើការនៃអាកោសិកាចំនួន30ទៅ40ទ្រីលាននឹងកំពុងតែធ្វើការគ្រប់វិណ िती ទាំងអស់ដើម្បីផ្សះផ្សាដើម្បីផ្សះផ្សាដើម្បីរក្សាផ្សះផ្សានៅការរលាកនេះឲ្យវាមកដូចដើមវិញយើងຮູ້នៅដោយសុខភាពល្អយើងអាចដឹងខ្លួនអាចដឹងខ្លួនថាសត្វថ្ងៃមានកោសិកាអស់ហ្នឹងវាធ្វើការផ្សះផ្សារាងកាយយើងហ្នឹងយើងក៏អដឹងឃើញទេ កតាអត់ដឹងមកយើងវាបំរៀនណាហើយចឹងឥឡូវដឹងអត់ដឹងពីថ្ងៃហ្នឹងតើយល់ទេមនុស្សម្នាក់ណេះតែកតែមានរលាកអីរលាកបន្តិចដូចគាត់រលាកបាត់រលាកអញ្ចឹងថ្មិញណារលាកនេះរលាកនោះអីសពបែបយ៉ាងរលាកដៃរលាកជើងអីរលាកអឺគូប៉ផ្នែកណាអោជុងកាល់តំបៅអេះទៅលួយស្បែកអេះទៅវាឈាមវាមុតប៉ុន្តែអាទាំងអស់ហ្នឹងគឺថាត្រូវឈៀដោយឯងឯងវិញខ្មែរយើងហ่าតែឈៀដោយឯងឯង អញ្ចឹងការជាដៃឯឯនេះដោយសារអីដោយសារកោសិកានេះពី40ពី30ទៅ40ទ្រីលាននេះធ្វើការជុះជុលរក្សាផ្សះការរលាកនឹងឲ្យទៅឡប់បោកដូចដើងវិញឃើញនេះឲ្យជាសះស្បើយឡើងវិញអានឹងអញ្ចឹងហ่ะបាទតោះនេះអញ្ចឹងមនុស្សយើងអស់ចាទៅនឹងអស់ចាទៅនឹងឃើញតែបើអីយើងមុតក្បတ်មុតអីមិនភ្លេចឆ្នាំលើកអីនេះអាណាមើល បាត់បង់ឲ្យតស៊ូលបួលត្រាំត្រូវមកជាឯងស្រូលបាទឧប្បាក់ទេបាទអាហ្នឹងហ្នឹងចង់ចង់ឲ្យបងបងប្អូនបានជ្រាបអញ្ចឹងក៏ប៉ុន្តែក៏ប៉ុន្តែនៅពេលដែលការរលាកហ្នឹងមកកាន់ការធុំការខ្លាំងការរលាកវាខ្លាំងចំណែកអាសមត្ថភាពផ្សះរបស់កោសកាវាខ្សោយឬក៏សមត្ថភាពផ្សះរបស់រាងកាយវាខ្សោយអញ្ចឹងវាអាចជាបានទេព្រោះរលាកហ្នឹងវាទ្រងទ្រៃធុំ ខ្មែរយើងហៅតែតបៅធំគេណែហើយដល់តបៅធំហ្នឹងយើងទៅធ្វើមិនជាកើតបើសមត្ថភាពផ្សះនេះវាវាទៀបបើរលាកដំណមដំណមតូចតាចអាហ្នឹងអត់អីទេកម្លាំងផ្សះរបស់រាងកាយហ្នឹងគឺថាវាបកកែអញ្ចឹងវាអាចផ្សះតោះឥឡូវវាធំដុំវាមិនលាកតិចតួចទេណារលាកដល់ត្នាក់ធ្ងន់ធ្ងន់ហើយចេះតែបន្តការរលាកមិនឈប់ឈរទៅទៀត ណ៎ច you know ំណែកអសមត្ថភាពផ្សះរបស់រាងកាយនេះអាចដល់កម្រិតក្នុងការផ្សះបានអញ្ចឹងវាអាចធ្វើកាបានទេដូច្នេះការរលាកកណ្ដាធ្ងន់ហើយរហូតដល់គ្រោះថ្នាក់มันខុសអំពីរឿងដែលថាវីរុសវាយចូលបានពេញរាងកាយហើយមេរោគប៉ាតេរីវាយចូលបានពេញរាងកាយហើយហើយបកកោការរលាកគ្រប់កន្លែងទាំងអស់អូខេទេតើឲ្យកោសេកាឬក៏តារាងកាយទាំងមូលនឹងធូរកាផ្សះយ៉ាងម៉េចទៅកើតបើ គោលសិកាទាំងអស់នោះវាខ ساوي ដែរហើយហ្នឹងណាបើសមត្ថភាពភាសារបស់រាងកាយវាខ ساوي ដែរចឹងឲ្យវាផ្សះយ៉ាងម៉េចទៅកើតអានេះជាបញ្ហាចោតចឹងសួរសំណួរថាតើដើម្បីឲ្យជាពីជំងឺរលាកទូទាំងរាងកាយឬក៏រលាកធំដុំហ្នឹងទៅត្រូវធូរយ៉ាងណាណាត្រូវធូរយ៉ាងណាអ្វីដែលត្រូវធ្វើដល់ត្រូវជួយអារាងកាយហ្នឹងអា ពូសមត្ថភាពផ្សះរបស់រាងកាយហ្នឹងវាអត់មានវាមានតែមានតិចតួចណាគេត្រូវការផ្សះ100ឯងកំឡុងផ្សះ100ឯងមានកម្លាំងផ្សះត្រឹមតែ30 40%មិនបានទៅ100ទេណាអាហ្នឹងអញ្ចឹងអញ្ចឹងឲ្យបងបងប្អូនគួតែយល់ចំណុចនេះឲ្យច្បាស់ណាយល់ចំណុចនេះឲ្យច្បាស់បាទកាលណាកម្រិតរលាកធំបានន័យថាការប្រយុទ្ធគ្នារវាងប៉ាតិរីរបស់ហ្នឹងគឺធំហើយណាកាលណាការរលាកតូចតាចមានន័យថាការប្រយុទ្ធគ្នារវាងប៉ាតិរីហ្នឹងកម្រិតទ្រុងតិយ ហើយអាចទ្រងទ្រៃតូចនឹងសមត្ថភាពផ្សាស់របស់រាងកាយអាចធ្វើការដោយងាយស្រួលអត់ចាំបាច់បបាក់ប៉ុន្តែបើសិនធំសមត្ថភាពរាងកាយនេះអាចមិនធ្វើការបានគ្រប់គ្រាន់ទេដូច្នេះអវ័យដែលបងបងប្អូនលោកតានិយាយព្រឹកមិញគួរតែយល់ត្រូវជួយរាងកាយនឹងឯងអញ្ចឹងហើយបានថាការជួយរាងកាយឲ្យមានសមត្ថភាពផ្សាស់ខ្លាំងឡើងវិញគឺជាកត្តាចាំបាច់បំផុតសម្រាប់ដោះស្រាយបញ្ហាសុខភាពតែយើងវាអត់យល់តែចំណុចហ្នឹងហើយណាអត់យល់តែចំណុចហ្នឹងជាបញ្ហា ចឹងរលាកចឹងចឹងរលាកធ្ងន់រលាកដោយវិរុសរលាកដោយប៉ាតេរីហើយធ្ងន់ធ្ងន់ដល់កម្រិតដែរហើយមនុស្សតែរលាកចឹងហើយរាងកាយវាអត់មានកាផ្សាសទៅបាត់ហើយមានអីទៀតណាមានអីជួយកើតចឹងហើយមនុស្សសត្វថ្ងៃសត្វថ្ងៃគេអត់យល់អាហ្នឹងគេអត់បានទៅជួយគ្រូពេទ្យនៅខាងក្នុងណាណែគេអត់បានអាហ្នឹងចឹងវាជាបញ្ហាចោតដែរដែលជាព្យាបាលរងថ្ងៃវាអត់ជាសោះហ្នឹងគឺដោយសារតែរឿងហ្នឹងឯងមនុស្សគេអត់យល់អាចំណុចហ្នឹងឯង ហើយយើងមើលសមត្ថភាពជាការព្យាបាលសពថ្ងៃតើការព្យាបាលរបៀបម៉េចការព្យាបាលជាទូទៅតាមបាយវិជ្ជាសាស្ត្រយើងដឹងថាជាទូទៅគឺការព្យាបាលដោយដោតទៅលើការប្រើប្រាស់អុកស៊ីតណាប្រឆាំងនឹងវីរុសឬក៏ប្រឆាំងនឹងបាក់តេរីឬក៏ប្រឆាំងទៅនឹងមេរោគសិតឬក៏ប្រឆាំងទៅនឹងពួកប៉ារ៉ាសាយប៉ារ៉ាសាយដែលដែលដែលបង្កបញ្ហារលាកហ្នឹង ណ sí. no ែតែខ yeah. I mean, ្ញុំអត់ដាក់ថាមេរោគផ្សិតអីទៀតព្រោះអានឹងខាងក្រោយប៉ុតគឺព្រោះឲ្យនឹងប៉ាតេរីខាងយេគេតែក៏យើងនិយាយលំអិតមែនតេតាំងពីប៉ារសិតឬខាងនឹងហ្វាំងគេទៀតពពួកមេរោគផ្សិតទៀតគេណាដែលដែលវិរុសគេហៅថា anti virus អ uh, ឺ medication ពពួកថ្នាំប្រឆាំងវីរុសណាហើយពពួកថ្នាំប្រឆាំងវីរុសវាមានប្រភេទវីរុសខ្លះប្រើថ្នាំបានវីរុសខ្លះមិនទាន់រកឃើញថ្នាំផងគេណាអពពួកថ្នាំប្រឆាំងទៅនឹងពពួកប៉ាតេរីគេហៅថា anti bacterial medication គ្នានេះពពោះថ្នាំប្រឆាំងបាក់តេរីអានឹងច្រើនប្រើអង់ទីប៊ីយូទិកណាពពោះអង់ទីប៊ីយូទិកនឹងអាចជួយធ្វើការប្រឆាំងនឹងបាក់តេរីបានប៉ុន្តែมันអាចធ្វើការជាមួយនឹងវីរុសបានទេតលរអង់ទីវីរុសអានឹងបានទៅរួចគ្នានេះហើយមានថ្នាំប្រឆាំងទៅនឹងពពោះផ្សិតថ្នាំប្រឆាំងទៅនឹងពួកប៉ារ៉ាសិតអីទៀតជាដើមលាក់និយាយដល់គ្លីថាការព្យាបាលទាំងអស់ហ្នឹងសពថ្ងៃគឺបដោតរការប្រឆាំងការសម្លាប់ជាការត្រឹមត្រូវហើយ ដែលជាការត្រឹមត្រូវហើយការប្រឆាំងការសម្លាប់វីរុសហ្នឹងគឺជាការត្រឹមត្រូវហើយបើអាចធ្វើទៅបានធ្វើណាក៏ប៉ុន្តែវាមានវីរុសខ្លះមានអាចទៅសម្លាប់ឯណាកើតមិនតរទៅតាមឃើញផងមួយយ៉ាងណាការសម្លាប់ប៉ាតរីក៏ក៏ដូចជាការសម្លាប់ពពួកមេរោគឯផ្សេងផ្សេងហ្នឹងក៏ជាបញ្ហាចោតមួយដែរដែលមានការលំបាកមានការលំបាកណាវាអាចមកជួនកាលវាតេកតងនឹងឥទ្ធិពលរបស់អសតទាំងផង ណែរាងកាយនឹងវាខ ساوي ផងទុបមិនឆ្នះផងដោយយើងលេបថ្នាំលបេងអញ្ចឹងណាថ្នាំលបេងយកទៅសំឡាប់មេរោគលបេងប៉ាតេរីដែលបកកໍបកជំងឺលបេងប៉ន្តែ6ខែហើយអ្នកខ្លះចង្ងាប់ចង្ងល់នឹងចាស់ចាស់ទុបម្រូចរត់ចោលឆ្នាំទៀតក៏មានណាអានឹងអញ្ចឹងប៉ន្តែយើងត្រូវធ្វើធ្វើចាស់ទៅតាមអវ័យដែលជាក្រុមគ្រូពេទ្យជំនាញនឹងគាត់ណែនាំធ្វើណានេះជាជាអវ័យដែលយើងសង្កេតឃើញក្នុងការព្យាបាលសប្ដាហ៍ថ្ងៃណា ពន្តាយសួរថាចុះការព្យាបាលបែបហ្នឹងគ្រប់គ្រាន់ដែរទេការព្យាបាលបែបនេះបើអ្វីដែលជាបាត់បិសតរបស់ខ្ញុំគឺអត់គ្រប់គ្រាន់ទេបើសិនយើងត្រឹមធ្វើតែការព្យាបាលដោយប្រើប្រាស់ថ្នាំដើម្បីប្រឆាំងតំណរនោះឬក៏ប្រឆាំងតំណរប៉ាតេរីឬក៏ប៉ារ៉ាសិតគឺអត់ទាន់គ្រប់គ្រាន់ទេពីព្រោះហេតុអីបានយ៉ាងការប្រឆាំងក៏វាត្រូវការពេលវេលាអាការរលាកចេះតែរលាកបន្ថែមឃើញនេះចេះរលាកបន្ថែម ហើយកាន់តែរឹករាយសាយនៅការរលាកនឹងធំទៅធំទៅឃើញទេការរលាកកាន់តែធំទៅនេះបង្ហាញឃើញឲ្យឃើញថាសមត្ថភាពរបស់រាងកាយក្នុងការផ្សះការរលាកនឹងវាអត់មានវាមិនដល់កម្រិតណាមិនដល់កម្រិតដែលធ្វើឲ្យការរលាកនឹងជាសះស្បើយវិញឃើញទេអរលាកកាន់តែធំហើយកំពុងផ្សះកាន់តែធហើយអញ្ចឹងសួរថាតើឲ្យឲ្យឲ្យអ្នកជំនាញយល់នៅយ៉ាងម៉េចកើតមានន័យថាត្រូវតែគ្រោះថ្នាក់ តើដូចណតាដូច្នេះដើម្បីជួយនៅក្នុងការបង្កើនប្រសិទ្ធភាពដើម្បីជួយនៅក្នុងការធ្វើយ៉ាងណាឲ្យបានជាឆាប់អានឹងเตรียมเตียការយល់ដឹងហើយเตรียมเตียជួយទៅដល់សមត្ថភាពរាងកាយនឹងឲ្យខ្លាំងផងដែរអានឹងเติบគ្រប់គ្រាន់បើសិនយើងមិនជួយសមត្ថភាពរាងកាយនឹងឲ្យខ្លាំងទេអានឹងគឺមានការលុបបាក់ហើយមានការលុបបាក់ហើយណាអញ្ចឹងហើយបានបងបងបងអូនទៅយល់ឲ្យបានច្បាស់ ត្រូវយល់ហើយបានច្បាស់បើមិនអញ្ចឹងទេវាជាបញ្ហាចោតណ៎សម្រាប់រឿងរ៉ាវរបស់សុខភាពណ៎ដែលខ្ញុំសង្កេតឃើញអឺជាច្រើនសពថ្ងៃហ្នឹងគឺថាខ្វះការជួយទៅដល់រាងកាយ ਦੇ ឯងអ្វីអ្វីវាមានគ្រប់គ្រាន់អស់ហើយណ៎ក៏ប៉ុន្តែអ្វីដែលខ្វះគឺការជួយរាងកាយណ៎ឲ្យមានដំណើរការបានខ្លាំងខ្លាក្នុងការផ្សះក្នុងការរលាកណ៎ មាននៃថារលាកប្រមាណឲ្យវាផ្សះបានប៉ុណ្ណឹងឲ្យវាទល់រយៈភាពនៅក្នុងការរលាកពួកអារលាកវាកើតឡើងដោយសារអីរលាកកើតឡើងដោយសារតេកាប្រយុទ្ធគ្នារវាងវីរុសហើយនិងប៉ាតរីហើយនិងវីរុសអឺប្រយុទ្ធគ្នារវាងវីរុសប៉ាតរីហើយនិងប្រព័ន្ធការពីអូបម៉ារលាក20ណាត្រង់ទេវា20%អញ្ចឹងអាកំឡាំងផ្សះវាត្រូវតែ20ដែរណាហើយបើសិនអូបម៉ាតារលាក20%កំឡាំងផ្សះបានដើមតា5% អញ្ចឹងវាជាបាន15%នៅសល់15%ហើយអាការប្រយុទ្ធគ្នារវាងវីរុសហើយនិងប៉ាត ਰੀ អើវីរុសប៉ាត ਰੀ ហើយនិងប្រព័ន្ធការពារវាចេះតែបន្តទៅមុខទៀតបន្តទៅមុខទៀតអញ្ចឹងការរលាកហ្នឹងកាន់តែខ្លាំងទៀតហ่ะកាន់តែថែម20%មកទៀតហ่ะហើយការផ្សះរបស់រាងកាយបានតែត្រឹម5%ទៀតឃើញទេ អញ្ចឹងបានដក10%ឥឡូវវា20% 2ដងហើយអញ្ចឹងដកទៅប្រហែល40នៅនៅត្រូវកាត់30%ទៀតហើយវាចេះតែបូកបន្ថែមនៅការរលាកអញ្ចឹងសួរថាខែណាថ្ងៃណាឆ្នាំណាតើបានជាសះស្បើយកើតមិនជាទេមិនជាទេណាអានេះជាបញ្ហានេះជាបញ្ហាដូចនេះបងបងប្អូនប្អូនលោកតាល័យព្រឹត្តយើងអ្វីដែលយើងត្រូវធ្វើបន្ថែមនឹងគឺថាជួយនៅសមត្ថភាពសះនៅខាងក្នុងអានេះតើបជារឿងចាំបាច់ដែលយើងខានមិនបាន ណាបើសិនយើងមិនជួយចឹងទេគឺថាមិនងាយទេប័ត្រពិសោធន៍នៃការដោះស្រាយសុខភាពនឹងគឺថារອບឆ្នាំហើយជាង20ឆ្នាំហើយណាដែលខ្ញុំបាទស្វាស្វែងស្វែងយល់ទាក់ទងរឿងរ៉ាវសុខភាពនេះណាដូច្នេះបើយើងមិនព្រមជួយកម្លាំងផ្សះនៅខាងក្នុងនឹងឲ្យខ្លាំងទេមានន័យថាជួយគ្រូពេទ្យខាងក្នុងឲ្យខ្លាំងទេគ្រូពេទ្យនឹងគឺចេតនាគឺកោសិកា30ទៅ40ទ្រីលាននៅក្នុងរាងកាយនឹងឲ្យខ្លាំងឡើងវិញទេ អានោះយើងមិនសង្ឃឹមថាអាចជាបានបើជាក៏យូរដែរហើយបើជាក៏មិនបានទាំងស្រុងដែរបាទមិនបានទាំងស្រុងដែរដូច្នេះទៀមទាការជួយគ្រូពេទ្យខាងក្នុងគឺមាននេកកោស িকা 30ទៅ40ទ្រីលាននៅក្នុងរាងកាយរបស់យើងនេះឯងឃើញទេដើម្បីជួយឲ្យរាងកាយយើងឆាប់ជាសះស្បើយត្រូវអនុវត្តណាប្ដលសារជាតិបំពេញឲ្យបានគ្រប់គ្រាន់បំផុតនេះកោស িকা គ្រូពេទ្យនឹងខាងក្នុងគឺនេះណាគឺកោស িকা ហើយកោស িকা យើងត្រូវការអី វ <tule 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 ាត្រូវការសារជាតិតម្ពន់មានត្រូវការអីគាត់ណាវាត្រូវការសារជាតិតម្ពន់ហ្នឹងកោសិកាមានត្រូវការអីឥឡូវណាហើយបើយើងបានជួយកោសិកាហ្នឹងខ្លាំងអឺពពោះអឺអស់សត្វដែលត្រូវប្រឆាំងនឹងវីរុសឬក៏ប្រឆាំងនឹងបាក់តេរីឬក៏ប្រឆាំងទៅនឹងពពោះអឺមេរោគសត្វឬក៏ប្រឆាំងទៅនឹងពពោះប៉ារាសិតអីយ៉ាងណាអាហ្នឹងយើងលេបទៅ ណែយើងលេបទៅបើវាអាចប្រឆាំងបានងប់ក៏វាកាន់បភាសាណែហើយសមត្ថភាពរាងកាយផ្សះនេះក៏វាជួយឲ្យជាអញ្ចឹងទៅអញ្ចឹងការសហការរវាងការសំឡាប់រូបដោយពពុអសុតឬក៏มันបានសំឡាប់ក៏ដោយដោយវាធ្វើឲ្យអាសកម្មណែហើយនឹងការផ្សះរបស់រាងកាយណែវាធ្វើឲ្យមនុស្សយើងជាឃើញទេ ហើយបើយើងមិនជួយការផ្សះរបស់រាងកាយហើយយើងត្រូវមិនដូចខ្ញុំពន្យល់មកអញ្ចឹងឥឡូវការផ្សះបាន15%ឥឡូវអាការរលាក20%អញ្ចឹងវាដោះបាន15%ដល់15%នៅ detail ហើយអីការប្រយុទ្ធគ្នាបកកោការរលាកដោយ virus វានៅតែមាននៅតែមានឃើញទេអញ្ចឹងវាស្អែកឡើងវាត្រូវវាត្រូវមិនស្អែកឡើងវាត្រូវអារលាក20%ទៀតទេ ឬក៏អាចរលាក30%មកទៀតដល់ពេលស្អែកឡើងបានផ្សះត5%ទៀតអញ្ចឹងຖືមិនបានបានបានជាទៅមិនជាទេឃើញទេវាអត់ទលយភាពនៃការរលាកហើយនឹងជុនៃភាគរយនៃការរលាកហើយនឹងភាគរយនៃការជាវាអត់មាននៅកាលណាភាគរយវាមិនទលយភាពគ្នាអញ្ចេះអានឹងគឺថាវាអត់មានថ្ងៃបើស្អិនតែយើងយើងជាច្រើនបើស្អិនមកថាឥឡូវភាគរយជាច្រើនអារលាកវាតិច្អានឹងវាឆាប់អស់ អ្នហ្នឹងឆាប់អោះអាហ្នឹងអាហ្នឹងវាកើតឡើងចំពោះរាងកាយរបស់គេវាប្រកែសមត្ថភាពរាងកាយរបស់គេវានៅខ្លាំងហ្នឹងវាអាចកើតឡើងអញ្ចឹងអាហ្នឹងគឺជាពីជំងឺមួយមួយដោយសារអញ្ចឹងតើដោយសារ immune ហ្នឹងវាប្រកែផងដោយសារ natural healing of the body ហ្នឹងវាប្រកែផងសមត្ថភាពសះរបស់រាងកាយពីធម្មជាតិវាប្រកែផងដូច្នេះគេឆាប់ជាពីជំងឺ virus ក៏មិនអាចវាយប្រហារឯគេបានរាងកាយគេបានមេរោគបាក់តេរីអីផ្សេងផ្សេងក៏មិនអាចឃើញដូច្នេះគេឆាប់ជាតើ ហើយសម្រាប់អ្នកដែលឈឺមិនងាយជាហ្នឹងគឺដោយសារតែអញ្ចឹងឯងជាពិសេសមនុស្សវ័យចាស់ចាស់ហើយនិងមនុស្សដែលមានជំងឺរ៉ាំរ៉ៃគេណែដែលមានជំងឺរ៉ាំរ៉ៃមនុស្សវ័យចាស់ចាស់ប្រព័ន្ធផ្សះរបស់គាត់ហ្នឹងគឺថមថយអស់ហើយហើយយើងមិនមិននឹកឃើញអំពីការផ្សះអំពីការជួយប្រព័ន្ធផ្សះហ្នឹងយើងអត់ដែលនឹកឃើញផងហ្នឹងហើយធ្វើមកជាកើតអូសម្រាប់អ្នកជំងឺរ៉ាំរ៉ៃក៏អញ្ចឹងដែរអត់ដែលនឹកឃើញពីពីពីការជួយទៅដល់ សមត្ថភាពសមត្ថភ <repe ាពផ <reps> ្សះរបស់រាងកាយផងហ្នឹងយើងនឹកឃើញដល់វ័យឆ្នាំវ័យឆ្នាំវ័យឆ្នាំឥទ្ធិពលរបស់ឆ្នាំមកកាន់ធ្ងន់ទៀតអើឃើញទេហើយចឹងកុំភ្លេចណារឿងការដោះស្រាយអឺយើងហៅថាការជួយទៅដល់កម្លាំងផ្សះរបស់រាងកាយហ្នឹងគឺកុំភ្លេចឲ្យសោះអាហ្នឹងគឺសំខាន់ណាបើចង់ដោះស្រាយឲ្យជាតើតើអនុវត្តនគរការហ្នឹង បើមិនអនុវត្តទេគឺមិនងាយទេតាមបទវិសាស្ត្ររបស់ខ្ញុំបាទដូច្នេះកូនក្រុមហ៊ុន DBC យើងយើងបានអនុវត្តឲ្យជួយឲ្យអតិថិជននេះជាច្រើនណាពិតប្រកបបាទពិតប្រកបបាទហើយរឿងរ៉ាវទាំងអស់នេះសុទ្ធតែជារឿងរ៉ាវដែលត្រូវបានសិក្សាស្រាវជ្រាវដោយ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 អ្នកទទួលបានពានរង្វាន់ Nobel សុទ្ធតែអ្នកប្រាជ្ញបាទដោយលោកវិជ្ជបណ្ឌិត Hippocrates ណាក៏គាត់បានណែនាំដោយវិជ្ជបណ្ឌិត Lanesse Pouling ណាដែលជាអ្នកទទួលបានពានរង្វាន់ដល់ Nobel ដល់ទៅ2ដងក៏បានណែននំហើយនឹងក្រមវិជ្ជាបណ្ឌិតល្បីល្បីនៅលើពិភពលោកជាច្រើនទៀតណាដូចនេះបងបងប្អូនបងប្អូនលមមគួណាគួគិតគូណាគិតគូឲ្យមែនតែនទៅលើការជួយឲ្យមានសមត្ថភាពផ្សាស់ខ្លាំងបើមិនអញ្ចឹងទេការទូទាត់រវាងការរលាកហើយនឹងការទូទាត់រវាងការផ្សាស់គឺមិនទលយភាពគ្នាគ្មានថ្ងៃនឹងជាទេគ្មានថ្ងៃនឹងជាទេ ហើយណាបាទអញ្ចឹងបងបងបងយល់ទៅនឹងណាបាទអញ្ចឹងខ្ញុំបាទដោយសារពេលវេលាហ្នឹងក៏ច្រើនដែរឲ្យសុំអឺផ្អាកបណ្ដឹងសិនណែចាត់ទុកថាជាភាកទី1ហើយនឹងមានភាកទី2ទៀតណែជាភាកបញ្ចប់បាទអញ្ចឹងសូមអរគុណសូម ជាជំរាបលីហើយគុំភ្លេចតាមដានឧបទី2ណាហើយបងៗបងប្អូនលោកតានិយាយព្រឹត្តទាំងអស់ដែលមានជំងឺរលាកផ្សេងផ្សេងណាសូមអញ្ជើញតំណាក់តំណងពិគ្រោះច្បាប់ដោះស្រាយជាមួយនឹងក្រុមហ៊ុន EBC ណាសូមជំរាបលីបាទ